ងថ្មបាទអត់ថ្មនឹងការីពួកតាពុកជាមួយនឹងហានីពុកគ្រត់អត់តាថ្មគាត់យើងបានហាន់អាចធ្វើនេះមិនដាច់មកផ្លែទៅយើងមកទៅลบลบก็รู้สึกอะไรนะเดี๋ยวมีครูตามเกมมินก็ต่อคุณบอกดิទៅមកដូចហ្នឹងមានអត់ញ៉ាំចាក់នេះទេរំរំសិនបាល់មុញចុះនេះអណាThank you.
Oh, big one. Hãy subscribe cho kênh Julina để không bỏ lỡ những video hấp dẫn.